តោះបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំគ្នាមករៀនពីរបៀបការប្រើថេបដៅនិងកំណត់ទិសដៅថេបរបស់យើងទៅលើកម្មវិធី Word អញ្ចឹងថេបបញ្ជាក់ហើយទៀតគឺការងារសំខាន់ណាស់ទៅលើរដ្ឋបាលអញ្ចឹងឧទាហរណ៍ថាកន្លែងនេះខ្ញុំមានព្រំបន្ទល់ទៅលើលិខិតមួយដែលខ្ញុំចង់ឲ្យទិសដៅទាំង4ខិតមកក្នុងបន្តិចហើយកន្លែងផ្លេចមន់យើងគឺដក clear បន្តិចរួចមានការដាក់ត្រេមួយខ្សែហ្នឹងបំពេញនៅចន្លោះខាងមុខនឹងតែម្ដងអញ្ចឹងការងារដូចគ្នាបងប្អូនធ្វើការសិលឹកទាំងអស់មកដើម្បីឲ្យចូលក្នុងយើងអាចប្រើថេបធម្មតាលើថេបដៅបានទេអញ្ចឹងយើងយកម៉ៅទៅដៅលើថេបមួយលើថេបលេខ3ដាក់ម៉ៅចំក្រោមណាបញ្ជាក់បន្តិចកន្លែង ruler នេះបាត់មានបងប្អូនចូល view show បងប្អូនធីកនេះមកបាត់ធីកទៅគឺអត់ឃើញណាអញ្ចឹងយើង select ហើយយើងចូលទៅកាន់លេខ2ថាដាក់ម៉ៅលេខ2ឬលេខ3បានទេដល់2កន្លះមកដាក់ម៉ៅចំខាងក្រោមហ្នឹងម៉ៅឆ្វេងមួយមកឥឡូវបងប្អូនធ្វើការរុញថេបកាលនេះបើយើងរុញទាំងអស់អត់ទៅទេអញ្ចឹងយើងសាករុញ1 2ដាក់មកពីមុខហើយចុចថេបណាអញ្ចឹងទេដល់ហើយដល់ចំចំណុចរបស់យើងអញ្ចឹងមកកាលនេះគឺថាចង់ចុច2ដក clear ទៀតអញ្ចឹងយើង select ទាំងអស់ហើយបងប្អូនដៅមួយទៀតលើថាចុច2ចំលេខ6កន្លះអញ្ចឹងបងប្អូនដៅឲ្យបងប្អូនធ្វើការដាក់ម៉ៅពីមុខចុច2ហើយយើងរុញវាអូខេចុះប្រកាសនេះយើងចង់បានត្រេមួយខ្សែនេះយើង select ម្ដងទៀតយើងដៅលើដៅអីចង់បានពេញដល់ចង់បានកណ្ដាលចង់បានតែលេខ12កន្លះបានហើយប៉ុន្តែបើកាលនេះយើងក៏ដៅហើយយើងរុញមកអត់មានត្រេទេណាបងប្អូនធ្វើការម៉ៅស្ដាមទៅលើថេបរបស់យើងបញ្ជាក់បន្តិចថេបពេលដៅមានច្រើនបងប្អូនមើលលេខថេបយើងគឺលេខ12កន្លះ align ចំណុចខ្ញុំសូមយក left ហើយ mode គឺលេខ2ទៅស្អីបើយើងយកណានគឺអត់មានសញ្ញាត្រេទេលេខ2 3 4មួយណាក៏បានអូខេមកអូខេនេះមានមួយដោយសារយើងដៅហើយលើស្ងាត់រុញមករុញបញ្ជាក់បន្តិចបើកាន់ iPhone ដូចគ្នាបងប្អូន select មកយើងចូល home មើល style របស់យើងផងណាឬក៏យើងបដូរទំហំបដូរអញ្ចឹងទៅបន្តមកទៀតឥឡូវយើងគិតអីគិតទៅលើជាមួយហ្នឹងការកំណត់ទៅលើករណីមួយទៀតខ្ញុំចង់ធ្វើការឲ្យអក្សររបស់ខ្ញុំហ្នឹងគឺឲ្យនៅខាងស្ដាំហើយវាស្មើទាំងលើទាំងក្រោមអញ្ចឹងកន្លែងបងប្អូន select ទៅលើ tab របស់យើងលើ select លើអីជាស្រេច select ទៅលើទិន្នន័យរបស់យើងមកខ្ញុំយកម៉ៅទៅដៅទៅចំលេខ12ចុះដៅហើយខ្ញុំម៉ៅស្ដាំ2ដងអញ្ចឹងខ្ញុំកំណត់លេខ tab 12ហ្នឹងគឺយកទៅដៅ center សម្រាប់សញ្ញាក៏អត់យកទេគឺណានចុចអូខេមកតោះឥឡូវយើងដាក់ម៉ៅពីមុខមកជួរទី1យើងរុញ tab 1អូខេគេផ្លោះហ្នឹងគឺនៅកណ្ដាលរុញមួយទៀតវានឹងស្មើអញ្ចឹងបងប្អូនចង់ការលើកមកខាងណាយើង select ទាំងពីរយើងសង្កត់ថា tab យើងនេះគេលើកមកទាំងផ្សងខាងវាមកទាំងព្រមអញ្ចឹងចង់លើកមកឆ្វេងលើកមកស្ដាំលើកជាមួយនឹងកណ្ដាលគឺបានដូចគ្នាអញ្ចឹងកន្លែងនេះគឺការកំណត់ទៅលើទិសដៅនៃ tab របស់យើង